អង្គម្ចាស់យើងខ្ញុំដើម្បីឲ្យយើងខ្ញុំបានទទួលអំណរសម្បត្តិឯស្ថានបរមសុខជាមួយព្រះនាងនិងព្រះយេស៊ូវអរគុណជាងវែងតរៀងទៅអាមែន អង្គម្ចាស់យើងខ្ញុំដើម្បីឲ្យយើងខ្ញុំបានទទួលអំណរសម្បត្តិឯស្ថានបរមសុខជាមួយព្រះនាងនិងព្រះយេស៊ូវ
ដឹកខែពេញបរមីសូមបំភ្លឺអោយយើងគ្រីស្ទបរិសិនឲ្យកាន់តាមគ្រឹងវិន័យព្រះគ្រីស្ទអោសូមដៃព្រះវរមេតាសូមមេត្តាប្រអកូនអ្នកបាបនាស្ថានដីកំពុងត្រូវលំបាកសូមមេត្តាអង្គជួយយើងខ្ញុំក្សត្រីគង់នៅមន្ទីរខ្ពង់ខ្ពស់រួមនឹងអត់ទាំងទេវទូអរអ្នកបុណ្យកំពុងគល់រកោទ្រង់វាសំដេចតតែងវិមានអោសំដីព្រះវរមេតាសូមមេត្តាប្រអកូនអ្នកបាបនាស្ថានដីកំពុងត្រូវលំបាកសូមមេត្តាអង្គជួយយើងខ្ញុំអោសូមដៃព្រះវរមេតាសូមមេត្តាប្រអកូនអ្នកបាបនាស្ថានដីកំពុងត្រូវលំបាកសូមមេត្តាអង្គជួយយើងខ្ញុំអោនក្រាបប្រណម្យមេត្តារុងរឿងខ្លាដូចខែពេញបរមីសូមបំភ្លឺអោយយើងគ្រីស្ទបរិសិនបងប្អូនជាទីស្រឡាញ់សូមជម្រាបសួរនិងស្វាគមន៍សូមជូនពរឆ្នាំថ្មីថ្ងៃនេះជាថ្ងៃCOVID-19 ដែលណែនាំឲ្យបិទខ្ចប់ទីក្រុងភ្នំពេញដូចជាទីក្រុងតាខ្មៅយើងបានសម្រេចចិត្តយើងចាប់ផ្ដើមផ្សាយផ្គាំសាជាថ្មីជារៀងរាល់ថ្ងៃនៅក្នុងពីអាទិត្យកាន់មុខនេះចាប់ពីម៉ោង 5:30 នាទីដូច្នេះខ្ញុំសូមស្វាគមន៍នឹងអញ្ជើញបងប្អូនចូលរួមជារៀងរាល់ថ្ងៃជាពិសេសបងប្អូនដែលនៅភ្នំពេញនៅតាខ្មៅដែលត្រូវការភ្ជាប់នៅក្នុងប្រទេសដូច្នេះជាឱកាសមួយដើម្បីអធិដ្ឋានរួមជាមួយគ្នាជារៀងរាល់ថ្ងៃម៉ោង 5:30 នាទីនិងអភិបូជាម៉ោង 6:30 នាទីរាល់ពេលព្រឹកដូចជាម៉ោង 9 សម្រាប់ថ្ងៃអាទិត្យដូច្នេះបងប្អូនថ្ងៃនេះជាថ្ងៃពិសេសដែរថ្ងៃនេះជាថ្ងៃទី 16 ខែមេសាថ្ងៃទី 16 គឺថ្ងៃដែលយើងបានរកឃើញព្រះនាងម៉ារីនៃអារេក្សាត់នៅក្នុងទន្លេមេគង្គនៅឆ្នាំ 2008 នៅថ្ងៃទី 16 ខែមេសានេសាទអ៊ីស្លាមបានរកឃើញរូបមួយដែលប្លែកឯតាមពិតជាព្រះនាងម៉ារីនៃទីក្រុងលូរដ៍និងរូបនេះបាននៅក្នុងទន្លេមេគង្គប្រហែលពីមុនសម័យប៉ុលពតមកម្លេះនិងពីពេលនោះយើងអធិដ្ឋានទូលអង្គព្រះនាងម៉ារីដែលជាព្រះមហាក្សត្រីនៃសន្តិភាពនៅអារេក្សាត់នៃទន្លេមេគង្គដូច្នេះថ្ងៃនេះជាពេលវេលាដើម្បីអធិដ្ឋានយ៉ាងជិតស្និទ្ធរួមជាមួយគ្នានៅក្នុងភូមិភាគភ្នំពេញជាមួយប្រទេសកម្ពុជាទាំងមូលនិងជាឱកាសមួយដើម្បីអធិដ្ឋានដែរសម្រាប់សម្ដេចប៉ាបBenedicto 16ដោយសារថ្ងៃនេះជាគប់កំណើតនិងសម្ដេចប៉ាបចម្រើនព្រះជន្ម94 វស្សាដូច្នេះអធិដ្ឋានសម្រាប់អតីតសម្ដេចប៉ាបយើងដែលបានកើតថ្ងៃទី 16 ខែមេសានិងនៅពេលនេះខ្ញុំផ្សាយពីចំការជាងដដែលដោយសារជួមនៅកន្លែងនឹងប៉ុន្តែជាពេលវេលាដើម្បីអធិដ្ឋានរួមជាមួយព្រះនាងម៉ារីនិងព្រះនាងម៉ារីដែលយើងមាននៅទីនេះគឺព្រះនាងម៉ារីពីទីក្រុងលូរដ៍ដូចយើងមាននៅអារេក្សាត់ជាព្រះនាងម៉ារីដែលបានសង្គ្រោះមនុស្សយ៉ាងច្រើនពីឆ្នាំ 1860 ដូច្នេះថ្ងៃនេះខ្ញុំអញ្ជើញបងប្អូនចូលរួមនៅថ្ងៃនេះអធិដ្ឋានអាត់កំបាននៃទុក្លុំបាយើងចូលដោយជារៀងសន្តិម៉ារីញញឹមនិងក្រោយមកយើងអធិដ្ឋាន
ខ្ញុំជឿលើព្រះវេដាដ៏មានទេជានុភាពសពប្រការជាព្រះបង្កើតមេឃនិងដីខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាតែមួយនៃព្រះបិតាហើយជាម្ចាស់យើងខ្ញុំព្រះអង្គចាប់កំណើតជាមនុស្សដោយសារព្រះវិញ្ញាណដ៏វិសុទ្ធហើយទ្រង់បានប្រសូតពីព្រះនាងព្រហ្មចារីនីម៉ារីព្រះអង្គបានសោយទុក្ខលំបាកនៅជំនុំលោកប៉ុងស្ពីឡាតព្រះអង្គត្រូវគេឆ្កានសោយព្រះជីវង្គតហើយព្រះសពព្រះអង្គត្រូវគេបញ្ចុះក្នុងរងថ្មមួយព្រះអង្គបានយាងចុះទៅស្ថានក្រោមលុះដល់ថ្ងៃទី3ទ្រង់មានព្រះជន្មរឡើងវិញរួចព្រះអង្គបានយាងឡើងឋានបរមសុខទៅគង់កាន់ស្ដាំព្រះបិតាដ៏មានទេជានុភាពសពប្រការព្រះអង្គនឹងយាងមកវិញដើម្បីកាត់ក្តីបាបកុសលឲ្យមនុស្សទាំងរស់ទាំងស្លាប់ខ្ញុំជឿលើព្រះវិញ្ញាណដ៏វិសុទ្ធខ្ញុំជឿលើព្រះសហគមន៍កាតូលិកដ៏វិសុទ្ធនិងសហភាពរវាងជនដ៏វិសុទ្ធទាំងឡាយខ្ញុំជឿថាមានការលើកលែងទោសមនុស្សឲ្យរួចពីបាបហើយរូបកាយមនុស្សនឹងរស់ឡើងវិញព្រមទាំងមានជីវិតរស់នៅអស់កលជានិច្ចផងអាមែនអូព្រះបិតាយើងខ្ញុំដែលគង់នៅឋានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅឋានបរមសុខសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចអាមែនបបិទ្ធព្រះនាមម៉ារីជាទីគួរព្រះハរតីព្រះជីមចាសូមព្រះនាមនំណោសបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាមម៉ារីជាទីគួរព្រះハរតីព្រះជីមចាសូមព្រះនាមនំណោសបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាមម៉ារីជាទីគួរព្រះハរតីព្រះជីមចាសូមព្រះនាមនំណោសបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនសូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែន Ave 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 Maria Ave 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 Maria ដូចជាថ្ងៃនេះយើងជូនអធិដ្ឋានរបស់យើងថ្វាយអធិដ្ឋានរបស់យើងទៅលើព្រះជីមចាស់សម្រាប់ប្រទេសកម្ពុជាទាំងមូលនិងជាពិសេសសម្រាប់រាជធានីភ្នំពេញទីក្រុងតាខ្មៅនិងកន្លែងនីមួយៗដែលសពថ្ងៃយើងរកឃើញ COVID-19 យ៉ាងច្រើនទៅថ្ងៃនេះជាថ្ងៃសុក្រយើងយកព្រឹត្តិការណ៍នៃទុក្ខលំបាកទី1ព្រះយេស៊ូវស្លុតហ៊ុនថត់នៅក្នុងសួនច្បារហ្គេតសេម៉ានីព្រះយេស៊ូវទូលថាអាបាអូព្រះបិតាអើយសូមឲ្យបានសម្រេចតាមព្រះハរតីព្រះអង្គវិញបបិទ្ធព្រះម្ចាស់យើងអធិដ្ឋានរួមជាមួយព្រះយេស៊ូវដើម្បីទូលអង្វរព្រះអង្គឲ្យព្រះអង្គការពារតែរក្សាយើងពិតមែនយើងធ្វើតាមព្រះハរតីរបស់ព្រះអង្គប៉ុន្តែឲ្យព្រះអង្គការពារតែរក្សាប្រទេសកម្ពុជាយើងទាំងមូលកុំឲ្យ COVID-19 លូតលាស់ថែមទៀតផ្ទុយទៅវិញឲ្យយើងឈ្នះយ៉ាងចាប់មេរោគដ៏សាហាវនេះអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នក
ដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចអា ប មែ ពិ ន តព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជឿមេដាព្រះអម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បពិតព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជឿមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បពិតព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន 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 សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ ដែលព្រះអង្គគង់នៅតាំងពីដើមរៀងមក
ហើយជាដរាបតរៀងទៅអាមែន Ave, Ave, Ave Maria. Ave, Ave, Ave Maria. ទី2ព្រះយេស៊ូវត្រគេវាយនឹងរំពាត់ពេលនោះលោកពីឡាតបង្គាប់ឲ្យទីហ៊ានយកព្រះយេស៊ូវទៅវាយនឹងរំពាត់អរព្រះម្ចាស់អើយយើងអធិដ្ឋានទូលងវោព្រះអង្គដល់ពេលនេះពីពុប្លោករបស់យើងដូចជាត្រូវវាយនឹងរំពាត់ដែរដោយសារកាត់បិទបៀនពីជំងឺ COVID-19 យើងអធិដ្ឋានដើម្បីឲ្យយើងទាំងអស់គ្នាឲ្យតស៊ូដោយយកចិត្តទុកដាក់ទាំងការពារទាំង3គុំទាំង3ដើម្បីឲ្យយើងឈ្នះ COVID-19 និងជាពិសេសយើងបង្ហាញអំពីសេចក្តីស្រឡាញ់ដែលយើងទទួលពីព្រះជាម្ចាស់ហើយយើងដឹងថាយើងត្រូវតែជិះពឹងលើព្រះជាម្ចាស់ដែលជាព្រះបិតារបស់យើងដែលការពារតែរក្សាយើងជានិច្ចយើងអធិដ្ឋានសម្រាប់អ្នកដឹកនាំប្រទេសនីមួយៗជាពិសេសអ្នកដឹកនាំប្រទេសកម្ពុជាយើងដូចជាក្រសួងសុខាភិបាលដូចជាអាជ្ញាធរដីនៅកន្លែងនីមួយៗដើម្បីឲ្យយើងរួមគ្នាយើងអាចកសាងសង្គមរបស់យើងសាជាថ្មីនិងរកឃើញសេចក្តីសុខសាន្តនិងជីវិតធម្មតាវិញយ៉ាងឆាប់អោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយ
ហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ ដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែន Ave, Ave, Ave Maria. Ave, Ave, Ave Maria. Tibei, que bon paix, mon côte, bon la, te le pré Jésus. Pour tihien, corrupt préong, tiang pol chom okta. សូមគោរពថ្វាយបង្គំស្ដេចយូដានៅពេលនេះយើងអធិដ្ឋានជាពិសេសសម្រាប់ក្រុមគ្រូពេទ្យបុគ្គលិកសុខភាពទាំងអស់ដែលកំពុងធ្វើការនៅតាមមន្ទីរពេទ្យនីមួយៗដែលកំពុងព្យាបាលនៃជំងឺ COVID-19 ដែលកំពុងព្យាបាលនៃជំងឺនានាដែរយើងអធិដ្ឋានសម្រាប់បងប្អូនទាំងអស់ដែលកំពុងទទួលវ៉ាក់សាំងសម្រាប់ក្រុមសមាជិកដែលជួយដើម្បីចាក់វ៉ាក់សាំងឲ្យនិងជាពិសេសយើងអធិដ្ឋានសម្រាប់នៃជំងឺ COVID-19 ថ្មីនេះដែលអត់មានកន្លែងនៅមន្ទីរពេទ្យនេះជារឿងថ្មីមួយដែលសាមន្ទីរពេទ្យពេញអស់ហើយដែលគេត្រូវការព្យាបាលតាមផ្ទះនិងជួនកាលគេពិបាកគេវង្វេងដែរគេអត់ដឹងធ្វើយ៉ាងម៉េចដូចជាអធិដ្ឋានសម្រាប់ពួកគាត់ឲ្យរកមេជបាយដើម្បីថែរក្សាសុខភាពនិងដើម្បីរកឃើញសេចក្តីសុខយើងអធិដ្ឋានទូលងវោព្រះជាម្ចាស់ អោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គ
ឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ ដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែន Ave, Ave, Ave Maria. Ave, Ave, Ave Maria. Tibun, pre Jesu li churchkan. Pre Jesu li churchkan doi ptoal preong, sputo pnom Golgotha. ដល់ពេលនេះយើង
อธิษฐานอธิษฐานสำหรับบองปูนยังแต่โอเดลคงพงลีเชิดกันเนื้อครงพิภพโลกเตียงมูลโดยเชียเนื้อครงโปรเตกัมพูชีบองปูนเดลบ้านจวบเนื้อคอลเลนเดลเก็บเบ็ดกจบจะพิเศษเนื้อครงที่ครงพรมเป็นโดยเชียตักเมาบองปูนเดลตามใครเนียนี่ทอเตยจวบพอยาวหรือจวบชิมุยโควิดพันบุญมันเนยังอธิษฐานสำหรับบองปูนเดโอเดลคงพงเพย์คลายเดลคงพงปิบะเนื้อขนมกาดดำนาปิบะเนื้อขนมกาดจุบគ្នាปิบะเนื้อขนมเตบซายังอธิษฐานสำหรับบองปูนเดลบัดบองกานียังอธิษฐานสำหรับบองปูนเดโอเดลจุงกาลคงพงบัดบองเสกได้สังคมดังเคล็ดทึกเช็ดโอ้ยยังดังท่าพระเยซูบันลีเชิดกันปนแต่เนื้อเป็นนี้คือพระเยซูเดลเนื้อชิมุยงดังเป็นลีเชิดกันชิมุยงได้แต่ชนิดทุกคนบัดแต่โอยังเพียงตัวเลยพระเยซูดังไปเอาพระเยซูช่วยเอาบันทุกรบยงตัวเชียร์สคาลบันติกเอาพระบิดายังชมได้คงในสถานบรมศพសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះហឫទ័យរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការល្បួនឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចបបិទ្ធព្រះនាមម៉ារីជាទីគប់ព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាមមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរអោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គ
ឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគួរព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគួរព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគួរព្រះហឫទ័យព្រះអម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ ដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែន Chi pram, pre Jesu soi ti vonkut. Pre Jesu bon lu pre sosien klang klang ta. Pre beida, tout le bankum som prokol vinyen robo tout le bankum, ne knon pre hoi robo pre angwin. Ne pelni, del yenga ne krolek, dol pre Jesu soi ti vonkut. Yung atitan som rabon punyen te o, del ban slap. Slap da oisa covid oprambun tia pise. Slap da oisa chungu nie, slap da oisa son kriem dai. Slap da oisa yute toa. Yung atitan sera bon punte o del soprai kompong somrat ne montipet nang prahel del kompong triem totul morona pieb dai. Da oisa yung leng son kruke ban. Som preong totul vinine kan. Robo bon pun yung te o. Ne klon prote kamputir, do tien ne klon pipo plok tiang moul, del bat bang tivet, da oisa covid opramboun, e yem pchoab, roablien, neng roablien ne. Som pre an kong ne timouyeung, ne klon pelveli do pibani, pre Yesu ban sao iti vankut, pote yen deng ta, beit ngai kroimo, pre Yesu min pre chun roulengwin. Som pre an tutul sva koum, vinye ne kan ruboban pounye te o, ne tan borome sok, ne bei rokeun segedei sok, nâng som protien au yung, kom lang kai kom lang chet, dembei au yung bontot dom na, ne le pipo plok ni, nâng dembei au yung deng ta, segedei song kem, trotai terek sa tiamit. អោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសំដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយ
ហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់ជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ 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 អោសន្តិម៉ារីជាមេត្តាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ ដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែន Ave, Ave, Ave Maria. Ave, Ave, Ave Maria. បងប្អូនជាទីស្រឡាញ់យើងបានអធិដ្ឋានទូលងវោព្រះជាម្ចាស់តាមរយៈព្រះនាមម៉ារីដើម្បីឲ្យយើងមានសេចក្តីសុខដើម្បីឲ្យព្រះអង្គអាណិតមេត្តាដល់យើងដើម្បីឲ្យព្រះនាមម៉ារីអាណិតមេត្តាដល់យើងដើម្បីឲ្យសន្តាយូសេហ្វអាណិតមេត្តាដល់យើងដូច្នេះបងប្អូនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី28ខែមេសានេះជារៀងរាល់ថ្ងៃម៉ោង5:30នាទីខ្ញុំអញ្ជើញឲ្យចូលរួមសូត្រផ្គាំរួមជាមួយគ្នា នឹងចាប់ពីថ្ងៃច័ន្ទ
យើងបង្កើត channel ថ្មីមួយគឺ channel Live Catholic ដើម្បីឲ្យបងប្អូនមានឱកាសពីម៉ោង 6:30 នាទីព្រឹកដែលយើងធ្វើពិធីជារហូតដល់ម៉ោង 8 យប់យើងផ្សាយរហូតទាំងអធិដ្ឋានទាំងបទចម្រៀងទាំងអភិពជាទាំងអប់រំជំនឿទាំងឯកសារទាក់ទងនឹងសុខភាពដើម្បីថែរក្សាសុខភាពឯកសារទាក់ទងនឹងហាត់ប្រាណតាមផ្ទះឯកសារទាក់ទងនឹងម្ហូបអាហារនិងគ្រប់អ្វីទាំងអស់ដូចជាគម្ពីរដើម្បីឲ្យយើងមានឱកាសក៏មកយើងឆ្លៀតឱកាសមើល Facebook និងរឿងណែនាំមកយើង pay ខ្លាយថែមទៀតប៉ុន្តែជួយទៅវិញឲ្យយើងឆ្លៀតឱកាសដើម្បីជួបជាមួយព្រះយេស៊ូវជានិច្ចបងប្អូនជាទីស្រឡាញ់ខ្ញុំមានអំណរសប្បាយជូនកាដូមួយទៀតបាទនៅក្នុងចូលឆ្នាំថ្មីនេះទោះបីយើងពិបាកចិត្តក៏ដោយប៉ុន្តែយើងដឹងថាយើងត្រូវតែមានសេចក្តីសុខនៅក្នុងដួងចិត្តរបស់យើងដែរតើសាប្រសិនបើយើងធ្លាក់ទឹកចិត្តយើងមិនអាចឈ្នះជំងឺ Covid និងយើងមិនអាចឈ្នះអ្វីៗទាំងអស់ដូច្នេះកាដូនេះជាកាដូពិសេសមួយទៀតប៉ុន្មានថ្ងៃមុនយើងបានជូនរបាំមួយហើយប៉ុន្តែលើកនេះជារបាំមួយទៀតដែលយើងបាននិពន្ធបទចម្រៀងថ្មីដែលមានចំណងជើងថាកុំបីនិងបីការពារដូច្នេះពេលខ្ញុំឲ្យប្រេពោហើយយើងផ្សាយផ្ទាល់និងបងប្អូនមានសំណាងដោយសារបានទទួលមុនគេបងអស់ដូច្នេះខ្ញុំសូមជម្ពរដើម្បីឲ្យបងប្អូនមានកម្លាំងកាយកម្លាំងចិត្តឯទោះបីពិបាកក៏ដោយយើងគិតគុំជួយគ្នាទៅវិញទៅមកថ្ងៃស្អែកខ្ញុំនឹងផ្សាយអំពីរបៀបដែលយើងកំពុងជួយនៅក្នុងភូមិភាគភ្នំពេញខ្ញុំបានបង្កើតគណៈកម្មការ COVID-19 ដើម្បីសង្គ្រោះបន្ទាន់នៅក្នុងរាជធានីភ្នំពេញដូចជានៅក្នុងទីក្រុងតាខ្មៅនិងគណៈកម្មការនេះដែលបានប្រជុំតាម Zoom ពីម្សិលមិញបានចាប់ផ្ដើមមានលោកឪពុកតាមតំបន់នីមួយភ្នំពេញថ្មីភ្នំពេញកាន់បងភ្នំពេញកាន់ជើងដូចជាចំប៉ានិងឆ្បងពៅនិងតាខ្មៅនិងបងប្អូនខ្ញុំអញ្ជើញបងប្អូនគ្រីស្ទបរិស័ទឲ្យយកចិត្តទុកដាក់បើកត្រចៀកបើកភ្នែកបើកដៃបើកដួងចិត្តដើម្បីមើលអ្នកជិតខាងដែលកំពុងពិបាកនឹងជួយព្រោះសបងប្អូនមានសមត្ថភាពសូមជួយផ្ទាល់ព្រោះសបងប្អូនអត់មានសមត្ថភាពសូមតាក់ទងជាមួយលោកឪពុកដែលមាន hotline យើងទូរស័ព្ទ24ម៉ោងឬ24ម៉ោងក៏បានដែរនិងប្រសិនបើបងប្អូនចង់ចែកចរានបន្តិចសូមជួយតាក់ទងជាមួយចានីដើម្បីផ្ញើលុយឬតាក់ទងជាមួយលោកវិចិត្រដើម្បីផ្ញើដូចជាម្ហូបអាហារនិងថ្ងៃស្អែកយើងផ្ញើពីភ្នំវល្លិយើងផ្ញើជ្រូក3ក្បាល300គីឡូយើងផ្ញើអំពៅយ៉ាងច្រើនមែនទែនយើងផ្ញើបន្លែពីសាលាសង្តាហ្វ្រង់ស៊ួយអេកេតេយើងផ្ញើអង្គរ1តោននិងយើងមានមិត្តសម្លាញ់យើងដែលជួយឧបត្ថម្ភពងមាន់3000គ្រាប់ដែលនេះទៅអស់ទៅដល់ភ្នំពេញថ្មីនៅថ្ងៃស្អែកហើយយើងចែកដល់បងប្អូនដែលកំពុងខ្វះដែលកំពុងពិបាកដូច្នេះយើងជួយគ្នាទៅវិញទៅមកដោយសារយើងដឹងថាយើងជាគ្រួសារតែមួយនៅក្នុងអង្គព្រះយេស៊ូវយើងជាគ្រីស្ទបរិស័ទក្តីយើងជាពុទ្ធបរិស័ទក្តីយើងជាអ៊ីស្លាមបរិស័ទក្តីយើងជាគ្រួសារតែមួយហើយដល់ពេលវេលានេះយើងត្រូវតែជួយគ្នាទៅវិញទៅមកយ៉ាងច្រើនដូច្នេះសូមព្រះជាម្ចាស់ប្រទានពរឲ្យបងប្អូនទាំងអស់ដោយព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធអាមែនសូមបងប្អូនអញ្ជើញឲ្យបានសុខសាន្តនិងសូមពុពេញដោយអំណរសប្បាយដោយទស្សនៈបទចម្រៀងថ្មីបីការពារកុំបីដូចតទៅស្រុងជួបជុំម៉ែពុកណាស្រងកល្យានជួប
ឆ្នាំថ្មីបវរ សប្បាយក្រៃល្បាយល្បីឲ្យដួងចិត្តបងប្រាថ្នាស្រុកអូនសប្បាយក្រៃល្បាយល្បីឲ្យដួងចិត្តបងប្រាថ្នាស្គាល់អូនបងមានវាសនាស្គាល់អូនបងមានវាសនាអូនជាបុប្ផាភូមិចំកាទៀងមហោស្រស់ស្រង់ញញឹមទន្ទឹមនឹងព្រះវិហារខាងថ្កានមហោស្រស់ស្រង់ញញឹមទន្ទឹមនឹងព្រះវិហារខាងថ្កានសហគមន៍គឺជាគ្រឹងស្ថានតើមានអ្វីខ្លាំងកល្យានបងសូមរំខានឲ្យអូនរៀបរាប់